នេះហើយជាបញ្ហាអ្នកដែលធ្វើ YouTube ដែលជួបណាអឺឥឡូវខ្ញុំប្រាប់មួយអ្នកនរគ្នាធ្វើ YouTube កុំឲ្យធ្វើដូចខ្ញុំខ្ញុំជួបហើយនេះបញ្ហានៅត្រង់ចំណុចដែលយើងនេះនេះបញ្ហា scan មុខខ្ញុំធ្វើខុសគោលការណ៍គេដោយសារតែខ្ញុំ scan មុខព្រោះអីមុខខ្ញុំតែមួយនោះគឺខ្ញុំ scan ឡើង3 4 channel ធ្វើឲ្យ channel ខ្ញុំវា disable បាននេះឥឡូវចាប់ចាប់ចាប់បរិបរិបោឥឡូវមានអី channel ហ្នឹងយើងមានតែកាត់បង្កើតនេះបង្កើត main channel នៅក្នុងហ្នឹងហើយมันធ្វើឲ្យបានទៀតបើថាវាខុសត្រង់យើងនេះខុសត្រង់យើងបង្កើតអឺនេះយើងវា scan មុខដដែលដដែលពេក3 4 channel អញ្ចឹងវាចាប់ចង់ក្រោយ disable account អាលីងឥឡូវមានអីយើងបង្កើត main channel នៅក្នុងហ្នឹងមកផុសរកលេខបានដូចគ្នាទេនេះរដាក់ឈ្មោះអីបើពេញតាមហ្នឹងមកនេះគាត់ខ្ញុំបង្ហាញទេនេះជាបញ្ហាដែលខ្ញុំជួបហើយខ្ញុំធ្វើខ្លួនឯងជួបខ្លួនឯងព្រោះយើងដឹងថាយើងធ្វើខុសឥឡូវមានអី channel ហ្នឹងគឺទុកចោលយើងបង្កើត main channel នៅក្នុង channel ហ្នឹងណា channel subscribe និង view វាអត់សូវមានប៉ុន្មានទេមានតិចតិចហ្នឹងចឹងប៉ុណ្ណាអីទេអត់ជាបញ្ហាយើងបង្កើតថ្មីយើងកុំអស់សង្ឃឹមយើងធ្វើបន្តទៀតបើថាតើធ្វើបានមួយមួយវាចំណាយពេលយូរដែរចឹងហើយមុននឹងធ្វើអីមួយយើងត្រូវឲ្យវាច្បាស់កុំឲ្យមានបញ្ហាដូចខ្ញុំចឹងណាវីដេអូមានប៉ុណ្្នឹងទេអរគុណ។